7 ចំណុច ដែល អ្នក ត្រូវ ដឹង ពី វប្បធម៌ កម្ពុជា គេ ថា គ្រួសារ និយម ចូល ចិត្ត រៀន ពី គេ ជឿ លើ បៃ ជំនឿ សាសនា និយម ចូល ចិត្ត ជប់ លៀង ចូល ចិត្ត ច្រៀង អា កន្លែង នេះ ជា បញ្ហា មួយ ពី ដើម ឡើយ ខ្មែរ យើង មិន ប្រកែក ទេ រឿង ច្រៀង អី ប៉ុន្តែ ឥឡូវ ហ្នឹង ពេញ និយម មែន តែន តាម ផ្ទះ តាម ភូមិ តាម អី គឺ មាន អា ធុង បាស មួយ ហ្នឹង គេ ថា ច្រៀង មាន បរទេស ច្រើន ណាស់ គេ រអ៊ូ ហ្មង គេ ថា គាត់ ប្របាក ការ រស់ នៅ សប្តាហ៍ ថ្ងៃ គឺ ចិត្ត ខាង គាត់ តែង តែ ច្រៀង ច្រៀង រំខាន គាត់ គាត់ ធ្វើ ការ គាត់ អី តែ រឿង ហ្នឹង គាត់ ថា គាត់ នៅ យោគ យល់ បាន ដោយ សារ បរិបទ ខ្មែរ យើង ឥឡូវ ហ្នឹង វា ទៅ ចឹង ទំនើប អី ហើយ គេ ចង់ ច្រៀង សប្បាយ វា ធម្មតា តែ វា សំខាន់ ដោយ សារ ច្រៀង វា អត់ ព្រោះ បាទ បើ ច្រៀង ព្រោះ ចេះ ថា បន្ត បន្ត ទៅ ម៉ាឡេ ឡូ ទៅ ឲ្យ វា បញ្ហា ហ្នឹង ដែរ អញ្ចឹង បាទ យើង ទៅ វិញ យើង នេះ ណា បើ ថា មិន មិន រៀន ច្រៀង ស្ងាត់ ស្ងាត់ សិន ហើយ ចាំ យើង ដាក់ អា ពេល ដែល យើង ចេះ ហើយ ចាំ ខ្លាំង អា ហ្នឹង កុំ ឲ្យ បត់ ទេ គេ មើល ងាយ យើង បាទ ចូល ចិត្ត ថ្ងៃ ឈប់ សម្រាក តែ តាម ពិត អា នេះ ក៏ មិន ត្រូវ ប្រទេស ណា ក៏ ចូល ចិត្ត ដូច គ្នា ថ្ងៃ ឈប់ សម្រាក គ្មាន តែ ស្រុក ខ្មែរ ទេ អា នេះ ពិភព លោក អស់ លើ ថ្ងៃ ឈប់ សម្រាក ចង់ ដូច តែ គ្នា ប៉ុន្តែ អា នេះ គ្រាន់ តែ ត្រួសត្រាស ខ្ញុំ ចង់ បង្ហាញ ថា គេ សរសេរ អ្វី ពី ស្រុក ខ្មែរ សម្រាប់ ឲ្យ បរទេស ដឹង សរសេរ ជា ភាសា អង់គ្លេស ទាំង អស់ តែ នេះ ខ្ញុំ ប្រែ មក ខ្មែរ អត្តន័យ អញ្ចឹង មាន ន័យ ថា បើ យើង មិន ព្យាយាម យាម ថ្ងៃ ក្រោយ ក្រែង លោក គេ សួរ គឺ យើង ត្រូវ មាន ពាក្យ ឆ្លើយ ទៅ គេ វា យ៉ាង ម៉េច 1 2 3 4 5 ហេតុ ហ្នឹង ពឹង លើ បងៗ ក្មួយៗ ហ្នឹង ហើយ រៀន ខាង ជំនាញ ខាង សិល្បៈ ខាង វប្បធម៌ ខ្ញុំ មិន ចេះ ទេ